មួយរយៈហ្នឹងណាខ្ញុំមានកម្មវិធីច្រើនដល់ហើយមានទាំងការមានទាំងខួបកំណើតហើយកម្មវិធីផ្សេងៗទៀតឥឡូវចិត្តដល់ចូលឆ្នាំខ្មែរទៀតអត់មានគ្រឿងអីពាក់សោះហ្មងណា ហើយអូនឯងចង់បានគ្រឿងបែបម៉េចវិញអូន? អូខ្ញុំចង់បានប្រភេទលក្ខណៈទូទៅខ្ជូតខ្ជូតហ្នឹងណាបងឲ្យតែប្រភេទផ្លាទីនដាំមួយនឹងពេញចំក៏បានពេជ្រធម្មជាតិក៏បានដែរបងដោយសារឥឡូវមាសឡើងថ្លៃហ៎ហើយមួយទៀតខ្ញុំចង់បានប្រភេទលក្ខណៈសុទ្ធសុទ្ធហ្មងណា អឺអូនមានអីបបាអូនឯងមិនសាកឆែកមើល page ឆាត Diamond បន្តិចទៅ?ឥឡូវនេះបងប្អូនអាចទិញគ្រឿងអលង្ការដាំពេជ្រធម្មជាតិឬក៏ពេជ្រចិញ្ចឹមនៅហាងឆាត Diamond ដែលគ្រាន់តែមាន50%មុនតែប៉ុណ្ណោះហើយបន្ថែមពីលើនេះបងប្អូនដែលបង់រំលោះគ្រឿងអលង្ការក៏ទទួលបានការបញ្ចុះតម្លៃនិងកាដូផ្សេងៗជាច្រើនទៀតដូចជាកាបូបសម្រាប់ដាក់គ្រឿងអលង្ការទៅតាមខេត្តឧបករណ៍សម្រាប់សម្អាតគ្រឿងអលង្ការនិងកាដូពិសេសជាច្រើនទៀតកុំឲ្យឱកាសដ៏ពិសេសនេះកន្លងផុតទៅបងប្អូនអាចអញ្ជើញមកសាកសួរព័ត៌មានលម្អិតនៅទីតាំងហាងផ្ទាល់ក៏បានឬក៏chat ចូលក្នុង page ក៏បានឆាត Diamond តែងតែជាជម្រើសទី1សម្រាប់បងប្អូនដែលត្រូវការគ្រឿងអលង្ការ។